អូខេជម្រាបសួរទាំងអស់គ្នាម្ដងទៀតថ្ងៃនេះខ្ញុំបានអធិដ្ឋានមកនៅទឹកឯកថាព្រះចង់ឲ្យខ្ញុំនិយាយពីអ្វីចំពោះមនុស្សយើងថ្ងៃនេះហើយខ្ញុំនិយាយទៅព្រះចង់ឲ្យខ្ញុំបញ្ជាក់ខាងផ្លាស់ប្ដូររឿងវិញ្ញាណយើងបានជឿថាយើងខ្ញុំនិយាយពីមុនពីរឿងផ្លាស់ប្ដូរជីវិតចាស់ទៅជីវិតថ្មីតែឥឡូវនេះខ្ញុំចង់ដឹងធ្វើម៉េចបើយើងមិនដឹងបើវិញ្ញាណយើងមិនផ្លាស់ប្ដូរប៉ិតឬអត់ពីព្រោះអាកប្បកិរិយាយើងមិនមែនន័យថាបើយើងធ្វើក្រិនអាកប្បកិរិយាយើងចេះតែធ្វើល្អតែមានន័យថាយើងជាមួយព្រះទេវិញ្ញាណយើងត្រូវតែចេះផ្លាស់ប្ដូរដែរនេះខ្ញុំចង់បញ្ជាក់ពីរឿងពីរហ្នឹងខ្ញុំមកបាននិយាយជាមួយម្ដាយខ្ញុំទេប៉ុន្តែជារឿងដំបូងដែលយើងដែលម៉ាក់ខ្ញុំបានរើសគឺចំនៃដែលខ្ញុំនិយាយថ្ងៃនេះឯងជារឿងហ្នឹងឈ្មោះអីទៅអត់កំបាំងវិញតាមទីរហូត Yes អានឹងឯងដែលខ្ញុំចង់និយាយពីថ្ងៃនេះអានេះយើងអ្នកដែលជឿព្រះយូហើយចំណាំហើយគឺរ៉ូម12ខ1ទៅ2មនុស្សខ្លះប្រហែលដឹងពាក្យនឹងនៅក្នុងចិត្តប៉ុន្តែខ្ញុំសូមឲ្យអ្នកមួយអានទាំងអស់ដូច្នេះបងប្អូនអើយខ្ញុំទូលអ្នករាល់គ្នាដោយសេចក្តីមេត្តាករុណានៃព្រះឲ្យបានថ្វាយរូបកាយទុកជាយ៉ាងបូជារស់ហើយបរិសុទ្ធដែលគប់ប្រហារតីដល់ព្រះជាការគោរពនៃអ្នករាល់គ្នាដែលមានទំនោរកុំឲ្យត្រាប់តាមសម័យនេះនោះឡើយចូលឲ្យអ្នករាល់គ្នាបានផ្លាស់ប្រែវិញបើគំនិតបានកែចិត្តថ្មីឡើងដើម្បីនឹងអាចលោមើលឲ្យបានស្គាល់បំណងព្រះហឫទ័យនៃព្រះដែលល្អស្រួលទទួលហើយគ្រប់លក្ខខណ្ឌនេះខ្ញុំចង់សួរអ្នកទាំងអស់គ្នាដែលមានចម្រិតណារិយកម្មកិរិយាណាដែលយើងដឹងថាអត់មានល្អទេហើយយើងខំដោខំដោយើងដឹងថាព្រះប្រាប់ថាខ្ញុំត្រូវតែចេះគិតពីអ្វីដែលពីឋានសួគ៌ដាក់ព្រះហឫទ័យត្រង់មុនរូបកាយខ្ញុំខ្ញុំត្រូវធ្វើអញ្ចឹងខ្ញុំយល់ថាអ្នកទាំងអស់គ្នាយល់ការនឹងហើយពេលហេតុអ្វីដែលយើងថាឥឡូវនេះខ្ញុំលះបង់ការនេះហើយប៉ុន្តែយើងធ្វើម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតមានអ្នកណាគេលើកដៃមើលបើធ្វើបាបដដែលហើយដដែលទៀតអូមានតែ2 3នាក់ឯងអូប៉ាកែអ្នកណាលើមនុស្សដែលមានកំហឹងព្រះប្រាប់ឲ្យយើងឲ្យចេះទប់ខ្លួនប៉ុន្តែទប់មិនបានពេលគេចេះតែឆាឆៅណាពេលគេធម្មតាមិនមែនយើងទេណាអ្នកដែលមានកំហឹងមិនមែនខ្ញុំទេគឺអ្នកផ្សេងធ្វើឲ្យខ្ញុំខឹងអ្នកនោះធ្វើចេះធ្វើឲ្យខ្ញុំខឹងកូននេះធ្វើចេះឲ្យខ្ញុំខឹងនិយាយម៉ែខ្ញុំនិយាយខ្ញុំនិយាយចេះធ្វើឲ្យខ្ញុំខឹងមិនមែនខ្ញុំទេគេធ្វើឲ្យខ្ញុំខឹងណាគេចឹងច្រើនដងពីព្រោះបើខ្ញុំសួរម៉ាក់ខ្ញុំធ្លាប់មានរឿងកំហឹងខ្ញុំសួរគេចឹងគេថាម៉ែឯងមិនខឹងពីព្រោះប៉ាវាហែងចេះតែមិនស្ដាប់ធ្វើឲ្យម្ដងទៀតពីព្រោះប៉ាវាពីព្រោះចេះពីព្រោះចេះពីព្រោះមានមូលហេតុត្រូវណាយ៉ាងមានមូលហេតុរឿងដងទោះបីយើងដឹងថាព្រះប្រាប់ឲ្យយើងឲ្យចេះទប់ចិត្តឲ្យចេះទប់ម្ដាតខ្លះខ្លះយើងដល់គ្នាជេរទៅវិញទៅមកដៃប្រពន្ធគ្នាជេរទៅវិញទៅមកព្រះប្រាប់ឲ្យប្រពន្ធត្រូវម៉េចគោរពដៃ
គោរពនឹងមិនមែនគោរពធ្វើអីទាំងអស់ហើយមានន័យថាលើកអាលើកឈ្មោះប្តីឡើងលើកប្តីឡើងគោរពយ៉ាងហ្នឹងបើយើងចេះទៅវិញទៅមកយើងគោរពប្តីទេហើយប្តីត្រូវតែចេះម៉េចស្រឡាញ់ប្រពន្ធយើងចេះទៅប្រពន្ធសេចក្តីស្រឡាញ់ហីយើងដឹងថាអ្វីយើងត្រូវធ្វើប៉ុន្តែចិត្តយើងទៅវក់ចិត្តឬម៉េចយើងចេះទៅចូលការចាស់នឹងទៅវិញខ្ញុំក៏មានចឹងដែរយើងទាំងអស់គ្នាមានការហ្នឹង So ពេលយើងទៅគ្រូកវីយើងថាគ្រូកវីខ្ញុំត្រូវធ្វើម៉េចបើខ្ញុំនៅមានអាកប្បកិរិយាអញ្ចឹងអ្នកគ្រូកវីឬអ្នកដែលចាស់ទុំធម្មតាប្រាប់ថាម៉េចនិយាយមកអត់ធ្មត់មានអីទៀតដែលគេប្រាប់យើងឲ្យធ្វើអធិដ្ឋានមានអីទៀតដកស្រាយគ្នាទៅYeah, no then chang. Come high come tiet, come high come tiet. ត្រូវហ៎ទីឋានកុំឈប់និយាយគ្នាយ៉ាទាំងអស់ហ្នឹងល្អប៉ុន្តែហេតុអ្វីយើងនៅធ្វើអូខេហេតុអ្វីហេតុអ្វីយើងនៅធ្វើការហ្នឹងទោះបីយើងដឹងថាខ្ញុំត្រូវអធិដ្ឋានខ្ញុំត្រូវចេះដោះស្រាយខ្ញុំចូលចេះអត់ធ្មត់ខ្ញុំត្រូវចេះសុខចិត្តចាញ់អ្វីទាំងអស់ហ្នឹងយើងដឹងអ្នកដែលជឿព្រះដឹងនឹងអីកាត់កិរិយាព្រះដែលស្រឡាញ់ឲ្យយើងត្រូវមានពួកដែលអ្នកដែលទៅមកជឿព្រះដែលធ្លាប់ជឿសាសនាគឺគេថាអូឥឡូវនេះរបៀបដូរកំណត់ពីមុនខ្ញុំធ្វើតាមសាសនាឥឡូវនេះខ្ញុំធ្វើតាមព្រះអាហ្នឹងឯងដូរកំណត់អាហ្នឹងត្រូវហើយតែអាហ្នឹងមានតែលក្ខណៈតែមួយទេមានន័យថាយើងអ្នកជឿព្រះហើយពេលខ្ញុំឈប់តាមសាសនាខ្ញុំធ្វើតាមព្រះគឺកំណត់តែមួយទេអត់មានបានផ្លាស់ប្ដូរកំណត់ទាំងអស់ទេព្រះចង់ឲ្យបានទាំងអស់មិនមែនតែមួយកលៈទេថ្ងៃនេះខ្ញុំចង់និយាយការយើងត្រូវមើលក្នុងចិត្តឲ្យជ្រៅមែនទេអានឹងឯងដែលធ្វើឲ្យយើងអាកប្បកិរិយាយើងចេញមកអញ្ចឹងដោយព្រះគ្រីស្ទបានថាមិនមែនមហូបយើងញ៉ាំទេដែលធ្វើឲ្យយើងរលួយអ្វីដែលក្នុងពីចិត្តដែលចេញមកអានឹងឯងកាលលួយឬកាលល្អឬស្មោះគ្រប់អ្វីទាំងអស់គឺនៅក្នុងចិត្តខាងក្នុងជ្រៅមែនទែនដែលយើងអត់បានគិតអានឹងឯងដែលធ្វើឲ្យអាកប្បកិរិយានឹងចេញខ្ញុំចង់និយាយពីអាការក្នុងជ្រៅនឹងឯងឯនេះ So ឥឡូវនេះយើងបាននៅអេពីសូតក៏និយាយដូចគ្នាសូមមកអានអេពីសូត4ខ17ទៅ24ដូច្នេះខ្ញុំនិយាយសេចក្តីនេះហើយធ្វើបន្ទោលក្នុងព្រះអង្គម្ចាស់ថាកុំបីឲ្យអ្នករាល់គ្នាដើរដូចជាសាសប្រតិយឯទៀតដែលគេដើរតាមគំនិតតប្រយោជន៍របស់គេទៀតឡើយគំនិតគេត្រូវបង្អាក់ហើយគេដាច់ចេញពីប្រជញ្ញព្រះដោយសារសេចក្តីរួមក្រៅក្នុងខ្លួនគេព្រោះចិត្តគេរងទៅទៅគេលែងខ្លាចបាបបានជាគេប្រពល់ខ្លួនទៅខាងសេចក្តីអហង្ការដើម្បីនឹងប្រព្រឹត្តសេចក្តីស្មោះគ្រប់គ្រប់យ៉ាងដោយចិត្តវក់វិញតែអ្នករាល់គ្នាមិនបានរៀនឲ្យស្គាល់ព្រះគ្រីស្ទយ៉ាងនោះទេនោះគឺបើតិចណាស់អ្នករាល់គ្នាបានលឺហើយរៀននឹងត្រង់តាមសេចក្តីពិត
ដែលនៅក្នុងព្រះយេស៊ូវដែរថាខាងឯកិរិយាប្រព្រឹត្តកាលពីដើមនោះត្រូវឲ្យអ្នករកគ្នាបានដោះមនុស្សចាស់ដែលតែងតែខ្លួនទៅតាមសេចក្តីផងប្រាថ្នារបស់សេចក្តីឆោតបោកចោលចេញហើយឲ្យគំនិតក្នុងចិត្តបានកែប្រែជាថ្មីឡើងព្រមទាំងប្រដាប់ខ្លួនដល់មនុស្សថ្មីវិញដែលកើតមកក្នុងសេចក្តីសច្ចៈហើយក្នុងសេចក្តីបរិសុទ្ធរបស់ផងសេចក្តីពិតតាមភាពព្រះអាមែនអឹមខ្ញុំនឹងយកឧទាហរណ៍ពីរឿងម្ដាយខ្ញុំដែលគិតឡើងទៅងន់ចំពោះព្រះយើងថិតយើងស្គមយើងខ្ពស់យើងទៀតព្រះអង្គអត់ខ្វល់ទេព្រះអង្គខ្វល់ពីរឿងចិត្តប៉ុន្តែខ្ញុំយកឧទាហរណ៍នេះដើម្បីយើងយល់បន្តិចអ្នកទាំងអស់គ្នាដឹងថាម៉ាក់ខ្ញុំគិតពីមុនធំជាងនេះគិតខំស្គមឡើង10 20ឆ្នាំហើយណាណា10យ៉ាងតិច10ឆ្នាំហើយគេចេះតែឡើងទៅងួនឡើងទៅងួនគេឈឺថែមរឿងបេះដូងរឿងអីគេឡើងទៅងួនថែមហើយគេប្រាប់មនុស្សអានេះប្រហែលខ្ញុំនិយាយពីមុនហ្នឹងណាគេប្រាប់មនុស្សទាំងអស់គ្នាថាខ្ញុំញ៉ាំបាយតែបន្តិចទេតែពីលព្រាស្គាល់មែនតែពីលព្រាពេលខ្ញុំញ៉ាំបាយប៉ុន្តែខ្ញុំវានៅតែថិតពីព្រោះពូចពូចអំបល your genetics your genes ពូចអត់មានសារទេចឹង Google វាខុសចំណែកពូជខ្ញុំវាថិតចឹងហើយទោះបីខ្ញុំធ្វើអ្វីក៏ដោយខ្ញុំនៅតែថិតរួចទៅខ្ញុំប្រាប់ពេលម៉ែពេលវិជ្ជាវិសាសថាបើយើងញ៉ាំប៉ុណ្ណេះយើងបានប៉ុណ្ណេះបើយើងញ៉ាំច្រើនធ្វើឲ្យយើងច្រើនគេថាអត់ទេពូជម៉ែដូរមិនកើតទេរួចទៅខ្ញុំមើលលព្រាគិតមានលព្រាទូចទេគឺវេកលងធំហើយកំពុងអានឹងឯងលព្រាគិតថាលងគេអត់ស្គមណាហើយគេអញ្ញាំតែ3ដងមួយថ្ងៃទេគេញ៉ាំតែ3ដងនេះទៅគេថែមតែកន្លះនៅតែនេះអីអូខេអានឹងឯងវិជាវិសាសថាបើយើងញ៉ាំប៉ុណ្ណេះយើងនឹងបានប៉ុណ្ណេះបើយើងញ៉ាំប៉ុណ្ណេះយើងនឹងស្គមប៉ុណ្ណេះយើងស្គមថែមពីព្រោះអាជាតិនឹងវាមិននៅក្នុងខ្លួនយើងពេលណាគិតចំណេះគិតអត់ទេគេដាក់បន្ទុកផ្សេងណាគេថាមិនមែនខ្ញុំទេខ្ញុំខំហើយគឺពីព្រោះពូជខ្ញុំទេបតោះពូជវិញនេះដែលក្នុងចិត្តដែរអត់ចង់អត់ចង់ដូរឬនៅតែនិយាយថាខ្ញុំត្រូវពេកមានកំហឹងអីដាក់បន្ទោសអ្នកផ្សេងណាប៉ាវាធ្វើឲ្យខ្ញុំខឹងម៉ែវាធ្វើឲ្យខ្ញុំខឹងកូនខ្ញុំធ្វើឲ្យខ្ញុំខឹងណែណែណែសឹកទៅដាក់បន្ទោសនឹងឯងលេខ1ខ្ញុំបង្ហាញនេះពីព្រោះចង់ឲ្យយើងដឹងថាបើយើងចង់ដោយើងត្រូវទៅ skill អ្វីការប៉ិតមុនហើយបើយើងចង់ skill ការប៉ិតគឺនៅក្នុងកពីយើងមើលទាំងពីរហើយពិចារណាបើយើងអត់ដឹងយើងសួរអ្នកផ្សេងដែលដឹងដែលយើងຕົកចិត្តដើម្បីគេជួយបញ្យល់យើងអានឹងឯងជីកលឹះទី1ដើម្បីឲ្យយើងដឹងថាកំណត់យើងដោអូខេកំណត់យើងដោឲ្យយើងចង់ serve រកការប៉ិតយើងលែងពឹងក្នុងកំណត់យើងខ្លួនឯងយើងឥឡូវនេះចង់ពឹងកំណត់ព្រះអូខេអានឹងទី1ទាំងអស់គ្នាខ្ញុំគិតថាទាំងអស់គ្នាប្រហែលធ្វើចឹងឯងចង់ពឹងព្រះនិយាយទៅពីមិត្តប៉ុន្តែអត់មានអាកប្បកិរិយាធ្វើតាមអត់ខំអានអត់ខំសើបរោយើងត្រូវតែធ្វើទាំងពីរហើយរយទៅទីខ្លាំងជាងគេគឺ
អីកំទេព្រះថាបើយើងចង់កើតជាថ្មីយើងបើយើងត្រូវតែបំផ្លាស់គំនិតយើងកើតជាថ្មីពេលយើងពេលយើងស្រឡាញ់អ្នកថ្មីហ្នឹងយើងពេលយើងនៅវ័យក្មេងយើងរៀបចង់ស្រឡាញ់អ្នកប្រុសនេះឬស្រីនេះហ្នឹងបើយើងមនុស្សដែលដូចប្តីខ្ញុំគិតមនុស្សប្រចាំប្រចាំកតបគិតម៉ែគិតថាអត់មានធុញសារ៉ាមទេគឺទាំងអស់ដូចសារ៉ាមប៉ុន្តែពេលគិតមកជួបខ្ញុំគិតដូចស្អាតគិតដូចគិតដូចខោអាវអីមួយទឹកអីឲ្យស្អាតធ្វើឲ្យសភាពខ្លួនឲ្យស្អាតពីគិតមកជួបខ្ញុំអានឹងឯងយើងដឹងថាម៉េចណាគេប្រកែកក្នុងគេក្នុងចិត្តឌួងចិត្តគិតម៉េចគឺសេចក្តីស្រឡាញ់គិតចំពោះខ្ញុំធ្វើឲ្យគិតដូចបានអានឹងឯងធំជាងកណិតគិតដែលគិតខ្ជិលណាកណិតគិតដែលគិតថាអូអាយមិនខ្វល់ទេអញធ្វើនឹងចេះចេះប៉ុន្តែពេលអាចិត្តនឹងមានស្អីផ្លាស់ធំជាងដូចចម្រិតព្រាមអត់ត្រូវការឲ្យម៉ៃអូថាម៉េចហើយមួយទឹកមុនជក់មុនថាម៉េចហើយចេះអត់ត្រូវការឲ្យចាស់ទេអត់ត្រូវឲ្យការឲ្យណាស់គេប្រាប់ទេពេលចិត្តយើងបណ្ដោមែនទេក្នុងចិត្តយើងបើបណ្ដោពិតមែនយើងដូរខ្លួនឯងបានយើងដូរបានអូខេប៉ុន្តែដូរបានតែមួយផ្លេតទេពេលគេដឹងថាខ្ញុំស្រឡាញ់គេដែរគេទៅវិញអានឹងសាច់ឈាមអូខេអានឹងសាច់ឈាមអូខេសូមមានន័យអីបើយើងចង់ថាអូខេខ្ញុំចង់ឲ្យវិញ្ញាណខ្ញុំដូរតាំងពីក្នុងចិត្តដួងចិត្តខ្ញុំមិនចង់គ្រាន់តែដូរអកប្បកិរិយាឬទៅទៅវិញទៅមកធ្វើបាបដដែលហើយដដែលទៀតខ្ញុំចង់ដូរអាកន្លែងហ្នឹងគឺយើងត្រូវមានរបៀបវិរិយព្រះជាលើរបៀបវិរិយយើង agenda របៀបវិរិយវិរិយរបៀបវិរិយបើរបៀបវិរិយព្រះធំជាងរបៀបវិរិយយើងយើងដូរស្រួលណាស់ស្រួលណាស់បើយើងធ្វើចឹងបានអឡូនេះពេលយើងនៅពេលចឹងយើងថាចេះមិនថាខ្ញុំចង់របៀបវិរិយព្រះជាគោលដំណងខ្ញុំឲ្យធំឲ្យផងខ្ញុំឲ្យប៉ុន្តែពេលខ្ញុំឆ្លោះជាមួយប្តីខ្ញុំឆ្លោះជាមួយប្រពន្ធខ្ញុំចិត្តខ្ញុំមិនបានខ្ញុំຕົកមុតម្បានខ្ញុំຕົកមុតម្បានខឹងគ្នាហើយខ្ញុំមិនចង់ធ្វើចឹងទេខ្ញុំអត់ចង់ធ្វើចឹងទេខ្ញុំចង់ចេះឲ្យមានសន្តិភាពជាមួយប្តីប្រពន្ធឲ្យកុំឲ្យកំហឹងខ្ញុំចេញឲ្យខ្ញុំចេះសរសរួលនិយាយជាមួយគ្នាខ្ញុំចង់មានកាតកិរិយាអញ្ចឹងប៉ុន្តែខ្ញុំធ្វើបានពីព្រោះខ្ញុំវក់ចិត្តណាស់ខ្ញុំវក់ចិត្តណាស់ខ្ញុំសូមឲ្យអ្នកពេលកន្លែងហ្នឹងសួរសំណួរក្នុងចិត្តខ្លួនឯងសួរសំណួរមួយនេះរបៀបវិរិយខ្ញុំឬរបៀបវិរិយព្រះខ្ញុំចង់ជ្រើសរើសមួយណានៅពេលយើងមានកំហឹងឲ្យមានគំនិតនឹងចូលខ្ញុំជ្រើសរើសមួយណានឹងឯងកលិះឲ្យយើងដឹងអ្វីដែលចេញមកយើងបានជ្រើសរើសមួយណាបើយើងនឹងតែខឹងយើងនៅតែចង់ឈ្នះវិរៈយើងអានឹងឯងដែលខ្ញុំចង់ឲ្យចំណាំពាក្យនឹងដើម្បីយើងអាចឆ្លោះឆ្លោះមើលក្នុងចិត្តខ្លួនឯងខ្ញុំជ្រើសរើសរបៀបវិរៈមួយណាខ្ញុំអត់បរៀនឲ្យជ្រើសរើសមួយណាទេអ្នកដឹងទាំងអស់គ្នាត្រូវគោះជ្រើសរើសមួយណាហើយប៉ុន្តែអានេះធ្វើឲ្យយើងអាចមើលឆ្លោះក្នុងខ្លួន
បើយើងជ្រើសរើសមួយណាពីព្រោះពីមុនពេលម៉ាក់ខ្ញុំមានកំហឹងគេថាគេមានខុសទេពីព្រោះប៉ាខ្ញុំធ្វើអញ្ចឹងថាបង្កិតត្រូវហើយពេលខឹងសួរម៉ាក់ខ្ញុំពេលហ្នឹងបើខ្ញុំសួរម៉ាក់ឯងជ្រើសរើសរបៀបវិរៈព្រះឬរបៀបវិរៈម៉ាក់ឯងយើងទាំងអស់គ្នានឹងថាគេជ្រើសរើសរបៀបវិរៈគាត់មិនមែនរបៀបវិរៈព្រះទេសួរតែសំណួរពេលហ្នឹងសួរឡើយហ្នឹងមកគេថាអញជ្រើសរើសព្រោះអញអូខេយើងយើងដឹងហើយយើងបានជ្រើសរើសរបស់ព្រះទេខ្ញុំចង់និយាយរឿងមួយអ្នកដែលបានចេះផ្លាស់ប្ដូរនៅក្នុងកម្ពីអ្នកទាំងអស់គ្នា skill ធ្លាប់ឮព្រះគ្រីស្ទគេបានហៅព្រះគ្រីស្ទ How do you say Lion of Judah? នៃសាស្ដេចដាវនៃសាសយូដាហ៎សាំងសាំងអូយូដាសាំងអរគុណសាំងសាសយូដាអូខេអរគុណ Again how lion of Judah សាំងសាសយូដា Head away បានឈ្មោះព្រះគ្រីស្ទទៅចូលជាមួយឈ្មោះយូដាអ្នកណាគេយូដាអ្នកណាគេចំណាំឯងណាគេយូដាយ៉ាអូខេ so យើងចំណាំអាដាមអេវ៉ាណូអេណាណូអេចំណាំណូអេយូទៅទៅអប្រាហាំអប្រាហាំមានកូនឈ្មោះអីណូអប្រាហាំអៃសាក់អ៊ីសាក់អ៊ីសាក់អូខេអ៊ីសាក់កូនល្អ right អ៊ីសាក់មានកូនណាគេយ៉ាកុបនិងអ៊ីសា right អ៊ីសារីតោរីតោបុយបោព្រះគ្រីស្ទគឺមកមិនមកពីអ៊ីសាហើយមកពីកូនពៅយ៉ាកុបយ៉ាកុបមានកូនម៉ាន30 20យ៉ាកូនស្រីមួយ30ពេលយើងបុយបោគេតាមតប្រុសចូល20ពូនិយាយត្រូវហើយ how soអកូនប្រុស12ហ្នឹងមួយណាគេយ៉ាកុបឆ្លាញ់ជាងគេយ៉ូសេយ៉ូសេគឺកូនដំបូងរបស់ស្រីដែលគិតឆ្លាញ់ណារបេការ៉ាចែលដែលគិតឆ្លាញ់ថាបងគិតឆ្លាញ់កូនមួយហ្នឹងគឺកូនលេខ11ណាលេខ11យ៉ូសេកូនយ៉ូសេហ្នឹងឯងដែលគិតឆ្លាញ់ជាងគេសូបើយើងអានព្រះគម្ពីរយើងនឹងគិតថាអូចឹងប្រហែលយូសេបនឹងឯងជា special សំខាន់ជាងគេអើយើងគិតថាប្រហែលសំខាន់ជាងគេហើយយូរទៅយើងអានទៅយើងមើលព្រះគម្ពីរច្រើននិយាយពីយូសេបទៅអ៊ីជីបទៅចេះយើងអានច្រើនប៉ុន្តែព្រះអត់បានដាក់ឈ្មោះព្រះជាមួយយូសេបទេដាក់ឈ្មោះយូដាយូដាកូនមួយណាកូនប្រុសមួយណាទីនាងលីអាទី4ហេតុអ្វីព្រះស្រឡាញ់កូនទី4តាមជាមួយកូនទី4ឥឡូវនេះខ្ញុំអត់ចង់អានយូរទេខ្ញុំគិតនិយាយរឿងគាត់អូខេកូនទី4ហ្នឹងពេលយូសេបមានអោខូតពើច្រើនហើយបងប្រុសទាំងអស់គ្នាជាមួយយូដាថាយើងគួរដាក់វាក្នុងដងឬទៅស្លាប់វាណា
ផែនការចឹងឯងដាក់ម្ដងរស់សាឡាត់រួចទៅឃើញអ្នក merchant ឈ្មោះមកហើយទៅយូដាថាហេបើយើងសាឡាត់វាយើងបានអីសុខចិត្តលក់វាទៅបានលុយណានឹងចិត្តក្នុងយូដាចឹងបានលុយអូខេឆ្លាញ់លុយអត់អីរឿងធ្វើបាបឪពុកស្លាប់ប្អូនអីរឿងអីចឹងអត់អីទេឲ្យប្អូនទៅពិបាកអត់អីទេយើងដឹងហើយបើយើងគេលក់យើងគេធ្វើបាបយើងយ៉ាងណាខ្លះខ្លះសុខចិត្តស្លាប់ជាងមិនមែនស្រួលទេនៅពេលហ្នឹងពួកហ្នឹងអត់ខ្វល់ទេអានឹងចិត្តយូដាខាងក្នុងអត់ខ្វល់ទេចំពោះប្អូនរឹកឆ្នាំមកហើយយូដាមានកូនប្រុស3អបងកាបែរធ្វើខុសចំពោះព្រះហើយងើបប៉ុន្តែប្រពន្ធនឹងសះនឹងពេលមានកូនអញ្ចឹងត្រូវតែឲ្យកូនស្រីនឹងទៅទី2ដើម្បីបន្តពូជក្រយោពូជទេដើម្បីបន្តពូជឲ្យកូនបងដែរងើបពេលបានប្រុសទី2អាទី2ក៏ងើបទៀតហើយគិតអត់ចង់ឲ្យអពៅងើបក៏ប្រាប់នាងនឹងឲ្យទៅឆ្ងាយសិនទៅពេលអានឹងវាដល់អាយុចាំមកចាំគិតហៅវិញប៉ុន្តែគិតនៅក្នុងចិត្តអត់ចង់ហៅមកវិញទេគិតខ្លាចកូនគិតទី3ស្លាប់ទៀតត្រូវទេសូមគិតធ្វើខុសច្បាប់ហើយហើយគិតក៏អត់ជួយនាងនឹងដែរពេលរួចទៅគិតទៅដើរលេងស្រុកណាហើយគិតទៅដេកជាមួយនាងនឹងពេលគិតអត់ដឹងទេណាហើយក៏ឲ្យគិតឲ្យសញ្ញាដបងអីផោះគិតទៅនាងនឹងថាពេលខ្ញុំមកវិញឆាប់ខ្ញុំឲ្យលុយឲ្យយកដបងមកខ្ញុំឲ្យលុយណាត្រូវទេហើយរួចទៅអ្នកស្រុកថាអូយូដាកូនស្រី how do you say daughter in law កូនប្រសានេះឯងក្បាលខូចផ្ទៃពោះហើយអូយូដាអូឥឡូវនេះអត់ប្របាក់ឲ្យអាកូនទី3ទៅគិតទេត្រូវតែស្លាប់នាងនេះចិត្តយូដាខាងក្នុងណាត្រូវតែស្លាប់នាងនាងមកផ្ទៃពោះហើយនាងយកដបងនឹងអីវ៉ាន់នឹងប្រាប់ថាអ្នកអ្នកដែលអូអកងានឹងអូខេពេលនេះគិតអាចពីព្រោះគិតមានអំណាចគិតអាចថានាងឯងលួចផោះអញស្លាប់នាងទៅពីព្រោះគិតមានអំណាចអត់មានណាគេហ៊ានចំទឹះគិតទេអត់មានទេប៉ុន្តែខ្ញុំមកដឹងទេពេលតាណាតានឹងតអ្នកតនងជាមួយគិតជាមួយព្រះគិតសារភាពយើងអត់សូវដែរឃើញនៅព្រះបន្ទូលមានអ្នកណាគេសារភាពទេមើលអាដាមអេវ៉ាសារភាពអត់ទេបតោះគ្នាទៅវិញទៅមកគិតឥឡូវនេះចាប់ដងសារភាពអនាងធ្វើត្រូវគិតលើកដំកើនាងនឹងវិញនេះអត់មែនធម្មតាទេនៅពេលចំណិននឹងយើងគិតមើលពេលចំណិនយាយតាយើងបើនាងនឹងត្រូវយ៉ាងណាយាយតាយើងតាយើងត្រូវរហូតណាអត់មានណាគេហ៊ានចំទឹះទេអ្នកណាគេមានអំណាចត្រូវរហូតយូដាមានអំណាចប៉ុន្តែយូដាសុចិត្តថានាងត្រូវខ្ញុំខុសគេនឹងកលិះទី1កលិះទី2ឥឡូវនេះពួកអ៊ីស្រាអែលអត់ទៅដល់អេជីបទេប៉ុន្តែកន្លែងគាត់នៅអស់មហោបហើយបងប្រុសទាំងអស់គ្នាទៅអេជីបដឹងថាដូរជាមួយគ្នាណាដើម្បីរស់ហើយយើងរឿងហ្នឹងទៅវិញទៅមកយូសេបបានបាំងខ្លួនធ្វើជាហោរ៉ាណូធ្វើជាផេរ៉ោធ្វើជាម៉េចGovernor ខ្មែរគេហៅអីច្បាយអានៅក្រមផេរ៉ោនច្បាយដើម្បីលក់ដូរឲ្យពួកអ៊ីស្រាអែលឬទៅគេថាច់ឲ្យយកអាបេនជាមែនមកអាទូជាងគេមករីទៅគេទៅវិញទៅមក
យកបេនជាមិនមកប៉ុន្តែយូសេបដាក់កៅប៉ែងគិតដាក់ក្នុងផតបេនជាមិនរួចថាឥឡូវនេះអ្នកឯងក្បាលខូចទាំងអស់គ្នាមើលខ្ញុំត្រូវទៅទឹកបេនជាមិនពីព្រោះវាលួចផុសខ្ញុំអូខេវាលួចផុសខ្ញុំខ្ញុំទុកវាយូដាបងប្រុសយូដាគឺគិតសាពេះថាសូមលោកយកខ្ញុំវិញខ្ញុំសោកចិត្តផ្លាស់ដូរធ្វើជាអ្នកបំរើអ្នកធ្វើម៉េចស្លាប់ធ្វើម៉េចតើអោយបងប្រុសខ្ញុំតបពុកវិញខ្ញុំសូមបដូរជីវិតខ្ញុំអានេះឯងយើងឃើញក្នុងចិត្តគិតបានដូរយ៉ាងណាពីមុនគិតចង់ស្លាប់ប្រុសបងប្រុសគាត់ឥឡូវនេះគិតសោកចិត្តបដូរជីវិតគិតគិតមិនមែនអ្នកធ្វើខុសទេពេលនេះហ៎ទៅបីគិតត្រូវយ៉ាងណាគិតសោកចិត្តបដូរពីព្រោះអ្វីគិតស្រឡាញ់ឪពុកគិតគិតស្រឡាញ់ប្រុសបងប្រុសគិតច្រើនជាងជីវិតគិតកន្លែងនឹងឯងក្នុងចិត្តដែលធ្វើឲ្យគិតបានដូរកន្លែងនឹងឯងដែលព្រះយើងឃើញគ្រោះសាយើងឃើញសាយូដានឹងឯងដល់ពេលយូដាបានធ្វើនឹងឯងដែលគេបានហៅសុងសឹង of Judah lion of Judah យើងឃើញគិតបានដូរពីមនុស្សគិតទៅពីខ្លួនឯងរោទលុយទៅអ្នកដែលសុខចិត្តផ្លាស់ប្ដូរជីវិតអានឹងឯងក្នុងចិត្តគិតមិនមែនរបៀបវិរៈគិតទៅទេគឺគិតសុខចិត្តរបៀបវិរៈព្រះរបៀបវិរៈព្រះយើងសុខចិត្តលះបង់ដើម្បីគេឲ្យឡើងព្រះគ្រីស្ទធ្វើចឹងឯងចំពោះយើងសុខចិត្តយករបៀបវិរៈព្រះអង្គដើម្បីយើងបានងើបឡើងខ្ញុំអាចកែប្រែអ្នកទាំងអស់គ្នាទេប៉ាខ្ញុំក៏អាចកែប្រែគឺរបៀបនេះក៏មានការប្រែគឺព្រះឲ្យអ្នកឆ្លោះមើលខ្លួនឯងឲ្យយើងដឹងថាយើងយករបៀបវិរៈព្រះជាមុនឬផុសយើងអានឹងឯងអកប្បកិរិយាយើងដែលចេញមកគឺផ្លូវនឹងឯងម៉ាក់ខ្ញុំខ្ញុំអធិដ្ឋានរាប់ឆ្នាំពីរឿងកិច្ចចំទេសជាមួយម៉ាទៅវិញទៅមកគឺមានការកាប់ឈើក្នុងជ្រៅខ្លាំងទាំងសងខាងគឺឈើទាំងសងខាងម៉ាក់ខ្ញុំមិននិយាយពាក្យខ្លះប្រហែលខុសច្រើនម៉ាក់ខ្ញុំក៏ខុសច្រើនខ្ញុំអធិដ្ឋានថាម៉ាក់ទោះបីម៉ាខុសយ៉ាងណាខ្ញុំនៅយើងនៅតែត្រូវទៅដល់សេចក្តីស្រឡាញ់អានឹងឯងរបៀបវិរៈត្រង់តែខ្ញុំនិយាយពាក្យហ្នឹងខ្ញុំគួរនៅទៅធ្វើចឹងពីព្រោះគិតឆ្ងល់មិនអមុនថាហាញ់ខ្វល់ពីរឿងម៉ាទេម៉ាធ្វើបាបម៉ាវិញថាទោះបីគិតខុសយ៉ាងណាខ្ញុំនៅទៅស្រឡាញ់ម៉ាខ្ញុំនៅទៅស្រឡាញ់ម៉ាពីព្រោះគិតជាយាយខ្ញុំគិតជាម៉ាខ្ញុំទោះបីគិតខុសយ៉ាងណាខ្ញុំនៅទៅស្រឡាញ់គិតខ្ញុំនៅទៅផ្ដល់សេចក្តីស្រឡាញ់គិតពីព្រោះរបៀបវិរៈព្រះគឺចង់ឲ្យយើងមានតំណងជាមួយគ្នាទៅវិញទៅមកម៉ាក់ខ្ញុំគិតខលខ្ញុំមួយខែពីខែមុនគិតថាមិនថាអញឃើញម៉ាក់ចិត្តអញដូរហើយអញស្រឡាញ់ម៉ាអញចង់ថែរក្សាម៉ានឹងឯងឥឡូវនេះគិតជ្រើសរើសរបៀបវិរៈព្រះផ្លូវព្រះការឈឺចាប់ហៅតូរ៉ូ
ជួយអ្នកដែលយើងដែលធ្វើជួយចាប់យើងអត់មានការស្រួលទេពិបាកណាស់ប៉ុន្តែខ្ញុំអរគុណព្រះដែលយើងអាចធ្វើបានពេលយើងជ្រើសរើសរបៀបវិរៈព្រះមកការនេះពិបាកយើងត្រូវធ្វើម៉េចដោយគ្រូគង្វាលបានធ្វើប្រាប់យើងអតិថានសុំថ្ងៃមួយយើងអាចធ្វើមួយនេះ10ឆ្នាំខ្លះ20ឆ្នាំប៉ុន្តែបើយើងនៅតែខំអតិថានសុំព្រះឲ្យជួយការហ្នឹងព្រះនឹងជួយយើងឲ្យផ្លាស់ប្ដូរខាងហ្នឹងឯងប៉ុន្តែបើយើងបតិសេធដូចមកខ្ញុំពីមុនថាខ្ញុំមិនមានរឿងកំហឹងទេកំហឹងខ្ញុំគឺសច្ចរិតដោយព្រះពេលព្រះកំហឹងជាមួយផារ៉ាស៊ីសច្ចរិតបើយើងនៅមានចិត្តចឹងអត់បានទេហើយយើងឆ្លោះខាងក្នុងមើលខ្លួនឯងនឹងឯងនឹងយើងនឹងចាប់ដើមកាត់ជាថ្មីអូខេខ្ញុំចាប់ហើយសូមបាឡា